សួស្តីអ្នកនាងទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel KMS Code Monthly ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀប Migrate WordPress ពី Hosting មួយទៅ Hosting មួយទៀតហើយក្នុងវីដេអូនេះយើងនឹង Migrate WordPress ពី Local Host ទៅទៅ Voice Voice Trust Voice Cloud VDS ហើយវីដេអូនេះវា request វា request ដោយមធ្យៈរបស់យើងអញ្ចឹងខ្ញុំមកធ្វើ មិនមែនថាអូវាវើកជាមួយតែ localhost ជាមួយតែតែនេះទេប៉ុន្តែការ migrate ហ្នឹងវាដូចតែគ្នាទេពី hosting មួយទៅ hosting មួយព្រោះអ្វីដែលសំខាន់គឺយើងត្រូវការ migrate database និង WP content របស់យើងហ្នឹងទៅកាន់ទៅកាន់ host ថ្មីហើយយើងប្រើវិធីសាស្ត្រពីរផ្សេងគ្នាយើងប្រើ plugin និងយើងប្រើ manual migration ណាយើង copy file upload តាមប្រើ filezilla អញ្ចឹងអ្នកទាំងអស់គ្នានឹងបានរៀនពីវិធីគនិចទៅកាន់ filezilla អ okay, like ឺ ethnic អើយ fastlane ទៅក like. ាន់เอ่อ voi fa vps អញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាណាអូខេអ្នកទាំងអស់គ្នាមើលនៅលើ screen យើងមាន WordPress ហើយវាគ្រាន់តែជា demo site ទេហើយ WordPress មួយនេះ install នៅលើ local host របស់ខ្ញុំណាខ្ញុំប្រើ wan server ណាហើយនេះវាមាន demo content ហើយខ្ញុំប្រើ Plesk អានដូចជា69ដុល្លារតាមខ្ញុំពេញតែឥឡូវនឹងចុះនឹងឡើងបានចរចមកនេះស៊ីនេះល្អដែរខ្ញុំទុក affiliate link នៅខាងក្រោមអ្នកទាំងអស់គ្នាបើឆ្លាញ់ WordPress នេះអាចទៅបានណាអាចទៅបានអាចអាចអាចពេញតាមលក្ខខណ្ឌ affiliate ខាងក្រោមទៅខ្ញុំបានប្រហែលជា10ដុល្លារឯដែរស៊ីមួយហ្នឹង10ឬក៏15ដុល្លារក៏មិនដឹងដែរអញ្ចឹងអ្នកទាំងអស់គ្នាអឺពេលអ្នកទាំងអស់គ្នាចង់ តែអ வை មួយនៅក្នុង tutorial នេះតាមដែលខ្ញុំ recommend អ្នកទាំងអស់ខ្ញុំសូមប្រើ affiliate link របស់ខ្ញុំណាព្រោះអាហ្នឹងជាចំណូលរបស់ YouTuber ទាំងអស់គ្នាព្រោះខ្ញុំ small creator អញ្ចឹងខ្ញុំអត់មានចំណូលពី AdSense ទេ AdSense របស់ខ្ញុំ3ឆ្នាំមកបាន100ដុល្លារអញ្ចឹងបើអ្នកទាំងអស់គ្នាមិនប្រើ affiliate link របស់ខ្ញុំទេខ្ញុំដាច់បាយហើយអត់មានទឹកចិត្តធ្វើធ្វើនេះទេណាធ្វើវីដេអូទេអញ្ចឹងសូមប្រើ affiliate link ណា នេះនឹធៈយើងដូចដូចជាជា register void ដែរប៉ុន្តែអត់ឃើញប្រើ accelerating របស់ខ្ញុំដល់ពេលអញ្ចឹងខ្ញុំខ្ញុំមើលទៅ report របស់ខ្ញុំដូចអត់មានឃើញថ្មីថ្មីតើតើតើ register នេះហ៎អាហ្នឹងនឹងមិនបែប៉ុន្តែប៉ុន្តែរកធម្មតាណាជួយប្រើ accelerating របស់ខ្ញុំផងវាវាអត់ឆាយទេប៉ុន្តែអ្នកទាំងអស់គ្នាទទួលបាន discount ពី billing អស់ហ្នឹងហើយអ្នកទាំងអស់គ្នាមើលឥឡូវខ្ញុំនៅកាន់ dashboard អូយើងមើលអានេះអានេះលខរហោនោះយើងមើល voin ខ្ញុំទ okay, ៅ what price range level ខ្ញុំទៅ account របស់ខ្ញុំអានេះយើងប្រាំង IT ដែរអត់ទេนาะព្រោះខ្ញុំខុសឆេងហ្នឹងអូខេនេះនេះ size របស់យើងណានេះគុំចឹងត្រឡប់អក្រក់អ្នកនខ្ញុំខ្ញុំខ្ញុំខៀនេះតិចសិនអូខេ អ្នកចែវិញពូឲ្យអ្នកទាំងអស់គ្នាឃើញច្បាស់ថា website មួយវាថ្មី website មួយវាចាស់ណោះអានេះខ្ញុំទម្លាក់លខខុសខ្ញុំផោញវាមកចេះខ្ញុំខមមិនឡាញមួយស្អីអ្នកទាំងអស់គ្នាអាលខខុសនេះអ្នកទាំងអស់គ្នាអត់មានធ្វើតាមទេបើអ្នកទាំងអស់គ្នាប្រើ share hosting អ្នកទាំងអស់គ្នាគ្រាន់តែចូលទៅដល់ទៅដល់ងប់ file មកកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាមកណាហើយខ្ញុំ clear ឌីននេះតិចស្អី អូខេអ្នកនាងខ្ញុំមើលពេលខ្ញុំ clear dns ហើយខ្ញុំ refresh website នេះវារត់ទៅលើ live server ណាអ្នកនាងនេះវាដើរលើលខហហើយមិញអញ្ចឹង website យើងទៅ live server វាអត់អីគាត់នៅ website install ថ្មីហើយអត់មានអីទាំងអស់នៅលើហ្នឹងវាវាមានត refresh វា present diffusion អ៊ីចឹងទៅហើយឥឡូវខ្ញុំ comment នេះវិញហើយខ្ញុំ un comment វាវិញខ្ញុំ save ខ្ញុំ flush dns ម្តងវិញ โอเคអញ្ចឹងយើងមាននេះនេះសាយបោះបោះអឺនឹងទាញវាចេញអានេះលាយសាយណាអត់មានអីទេហើយអានេះអានេះ local size โอเคវាទាញខ្ញុំ log in ម្ដងទៀតខ្ញុំ log របស់សាយទៀតទៅអញ្ចឹងចឹងលាយសាយរបស់យើងមាន demo content មានអឺឯចំដល់វិញដល់ទៀតទៅធ្វើវាធ្វើការ hot refresh

អត់ស្អីហើយវាគួតែមកលខលហោះហុញនៅក្នុងទៀតលកអៅខ្ញុំមិនងាក់ទៅខ្លះខ្ញុំត្រូវរីស្តាតលខលសឺវើហ្នឹងតិចសិនឲ្យវាចាំយើងរីស្តាតវិញធ្វើមិនចុចធម្មតាអាមានរយធ្វើទេមែនទេអូខេរីស្តាតអូសឺវិសមកឃើញខ្ញុំរីស្តាតវិញតិចទៅ បើបែបខ្វះ DNS វាអត់ឆេងអញ្ចឹងអប្រញមិនតាមធម្មតាខ្ញុំឃ្លាខ្ញុំ flush ទៅ DNS មកអាលខហោះនេះវាទៅឆេងមក WPP binary port ដែរខ្ញុំវាគួរទៅដើរពីលខហោះអូខេខ្ញុំ refresh ម្ដងទៀតអោខ្ញុំបើកនៅនេះវិញ ខ right right. so okay. so ្ញុំធ្វើមកខ្ញុំបង្កើត new tab ជាមួយនេះបាន In connector in connector in connector នេះ window in connector អូខេខ្ញុំត្រូវការ WPB connector ដែរអូខេនេះវាមកនេះវិញណាតោះខ្ញុំប្រើ in connector ទាំងអស់គ្នាអញ្ចឹងខ្ញុំខ្ញុំចូលទៅនេះចោលนาะវាអាចទៅប្រើស្ឹកខាច់អាចទៅអីអញ្ចឹងវាអត់ refresh ឲ្យខ្ញុំអញ្ចឹងខ្ញុំខ្ញុំទុកវានៅហើយ អ្នកអ្នកឯងនេះមើលឥឡូវខ្ញុំធ្វើការមੂ website នេះទៅទៅ server ថ្មីខ្ញុំទៅកាន់ wp admin ទៅកាន់ dashboard អូខេតោះអ្នកខ្ញុំអត់ចូលចិត្តធ្វើការនៅក្នុងទេហែពូទេខ្ញុំអត់មានម៉ាស៊ីនទេជាក់ហើយ nhưng mà ảnh đại hạ bản tiếp đó পরে sẽ hay tới khọt vi vi pas chúm microfon như bộ ba cắt lễ á chẳng thử thử ca phlương phồng ấy phồng chẳng thử vi chiết cái đài đọt chú tự thử ca đó ok rồi chúng ta plug in nhá các bạn ơi mời nhóm trả plug in 1 chú tha astras plus chẳng phải các bạn ơi install plug in nấng còn ta tới plug in add new hãy search rồi chú nấng tới install năng activate vi ồ nhóm install vi cho hay nhá ờ chúng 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 chạm install vi nó license អញ right ្ចឹងអ្នកនរនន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  ហើយបន្ទាប់ពីអ្នកទាំងអស់គ្នា backup file នេះរួចហើយអ្នកទាំងអស់គ្នា download ទាំង database ទាំងទាំង file ទាំងអស់មកក្នុង computer របស់អ្នកទាំងអស់គ្នាមកហើយខ្ញុំមក download ទេដល់តែខ្ញុំប្រើ local host វានៅក្នុងក្នុងនេះណាក្នុង try d របស់ខ្ញុំនេះខ្ញុំទៅកាន់ wp content អញ្ចឹងអា file backup ហ្មងវានៅក្នុងอ tras នេះអញ្ចឹងខ្ញុំខ្ញុំមាន database ខ្ញុំមានអា ht access នេះខ្ញុំមានទាំងអស់ណាអញ្ចឹង file ដែលសំខាន់យើងមានរួចហើយហើយឥឡូវ អ <Ní> like okay. uh, sure ្នកទាំងអស់គ្នាមើលខ្ញុំទៅកាន់ live server បើយើងទៅកាន់ live server តតយើង comment នេះវិញណាចឹងខ្ញុំ comment I'm saying វិញណា I'm saying okay ហើយខ្ញុំ refresh វិញតិចទៅខ្ញុំ hit control F5 ណា hard refresh ពួកវាឲ្យខ្ញុំ clear data វិញតិចមកសួរកុំឲ្យវា error ដូចហ្នឹងទៀត clear ណា refresh ម្ដងទៀត hard refresh Okay ខ្ញុំលុកចូលជាមួយ user name របស់ខ្ញុំអ្នកទាំងអស់គ្នាមើលនៅក្នុងនេះវាគ្រាន់តែជា WordPress 1ថ្មី fresh install អត់មានអីទេហើយខ្ញុំត្រូវការ plugin អ្នកទាំងអស់គ្នាមើលយើងមាន plugin ដែល Wordfun វាអោดาวน์โหลดវា install យើងណាវាមាន easy smtp ក្នុង Wordfun Okay ហើយឥឡូវខ្ញុំ add sock in ថ្មីណាខ្ញុំ add address ខ្ញុំបាយអាប់ត្រាស់កាប់ទឹកអាប់ត្រាស់ plano ខ្ញុំ install អាប់ត្រាស់ហើយខ្ញុំ activate នេះអូខេយើងបានហ្នឹងណាមានអាប់ត្រាស់នៅនឹងហើយអ្នកទាំងអស់នេះមើលអាប់ត្រាស់មានខ្ញុំចុចខ្ញុំចុច backup ហើយបន្ទាប់មកទៀតខ្ញុំ upload backup របស់ខ្ញុំចូលអញ្ចឹង backup របស់ខ្ញុំនៅនេះគឺខ្ញុំប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំ backup ខ្ញុំ upload នេះចូលហើយខ្ញុំ check វាចូលមកនេះណាតើ អូខេខ្ញុំប្រឡែងវានៅនេះអាចជុំអត់មកអត់មក select ធម្មតាវាដាក់ឲ្យយើង trade បានតែមិនមួយធម្មតាមួយយ៉ាងទៅមកអូខេខ្ញុំទៅម្ដងទៀតណានៅទឹកខ្ញុំត្រូវការ folder ដែលអ្នកទាំងអស់គ្នាបែក up មកហ្នឹងអញ្ចឹងវានៅក្នុង app race computer ខ្ញុំហើយខ្ញុំ upload នេះ file backup របស់ខ្ញុំចឹងចាំ file upload តិចតើ join តិចណាមានខ្សោភីចំខ្ញុំមកហើយហើយបន្តទៅពេលលហើយអញ្ចឹងវាសួរខ្លួនតែអត់សប្បាយចិត្តថាអូบ่ខ្សោភីចូលមកវាប៉ះមីក្រូហ្វូនបាក់កាត់សលេងខ្ញុំនិយាយកងល់កងល់ផងដល់ទៅកាត់បាក់ទៀតអូខេវាទៅជាបញ្ហាអ្នកទាំងគ្នាមើលឥឡូវយើងមាន install all ហ្មងមែនទេហើយយើងមាន backup ដែលយើង backup មកយើង upload ចូលឲ្យអញ្ចឹងខ្ញុំជួយលើ restore យើងខ្ញុំគ្រាន់តែចុច restore scene restore upload restore database ហើយខ្ញុំ neck មិញខ្ញុំអត់ restore នេះទេខ្ញុំអត់គេ restore ខ្ញុំអត់ restore other ទេក្នុង case error យើងអាច restore វាបានណា OK ឥឡូវអ្នកទាំងអស់គ្នាចាំមើលវាប្រាប់ខ្ញុំថាមិននេះ The size backup was running on server with ser web server with what then so when our php in order to restore this you are now restore onto what some oh i need to say that we cough kia to version of php okay look look you know prayer on the line you pray you pray php version version 7.0 no my server you pray version 7.3 that is not have problem so we call to confirm you so you restore ហើយចាំវា verify វា upload database វា upload file into មកហើយវាគុំបន្តមកទៀតខ្ញុំចុច return ហើយខ្ញុំ log ចូល website ម្ដងទៀតអូខេអញ្ចឹងអ្នកទាំងអស់គ្នាមើលវាមាន dashboard ឆេងបន្តិចណាហើយវាចេកយើងហៅថាអានេះយើងមាន old backup អញ្ចឹងអ្នកទាំងអស់គ្នាអាចចុចលើប៊ូតុងនេះ delete old backup ចោលអូខេវា delete ចោលឲ្យយើងហើយ ខ <gum> <gum> right right ្ញ right? no, ុំខ្ញុំតកាន front page អូខេអ្នកទាំងអស់គ្នាមើលខ្ញុំមាន website ខ្ញុំមកឲ្យមកលើមកលើ live server នោះបើអ្នកទាំងអស់មិនជឿខ្លាចថាខ្ញុំធ្វើនេះអ្នកទាំងអស់គ្នាអាច copy IP នេះមកប៉ះម្ដងទៀតអញ្ចឹងខ្ញុំប៉ះនេះអ្នកទាំងអស់គ្នាមើលសំបីតែខ្ញុំប្រើ IP ក៏វា redirect មកនេះវិញដែរហើយ ស so បើយើង migrate យើងយើងប្រើ plugin វាស្រួលប៉ុន្តែបើអ្នកទាំងអស់គ្នាប្រើ plugin make suitable domain ថ្មីនេះមក domain domain របស់យើងដូចគ្នាណាវាអត់ខុស domain ទេតែបើសិនអ្នកទាំងអស់គ្នាខុស domain អ្នកទាំងអស់គ្នាទៅទៅ define line 2ហ្នឹងនៅក្នុង parent scene ខ្ញុំញុំញុំនេះតិចមក edit scene បོ་ខ្ញុំប្រើ scene editor ខ្ញុំប្រើនេះណា understand អឺយើងមើលនៅក្នុង wp config របស់យើងអូយើង define wp config យើងអាចតាមហេតុបានដល់តែយើងប្រើប្រើប្រើ command ណានៅក្នុង folder យើងកែ wp config យើង define line ទីអ្នកទាំងអស់គ្នាមើលបើសិនជា change pay migrate ហើយអញ្ចឹងមិញសម្រាប់ migrate អត់អត់ change your url បើ migrate change your url នេះអ្នកទាំងអស់គ្នាត្រូវ ទៅ add line អាចឡើងពីនេះទៅក្នុង wp config ណា add នៅនៅទីណាក៏បានដែរគ្រាន់ define នេះមកហើយហើយ home url ងនេះហើយអានេះ website url ថ្មីរបស់អ្នកនរទាំងនេះករណីដែលអ្នកនរគេ migrate ហើយហើយ change change site url ណាវាមានវិធីសាសអអ្នកនរទាំងនេះហើយមើល document របស់ WordPress ទៅអូខេឥឡូវយើងមាន WordPress site មួយអានេះបើខ្ញុំ refresh ទៅវា change ហើយណា deployment migrate plugin ឥឡូវយើងយើងមើលម្ដងទៀតតេតតងក្នុងការ migrate ឧបប្រើ plugin យើងប្រើ manual migrate អញ្ចឹងដើម្បី manual migrate ឥឡូវខ្ញុំ reset reset entity មក reset reset wordpress របស់ខ្ញុំបន្តិចអ្នកទាំងនេះមើល plugin នេះអាចអាចជះវាលុបចោលនោះគឺវា install plugin directory file ដោយ seem ដែលខ្ញុំប្រើនៅនៅ wordpress របស់ខ្ញុំណាឥឡូវធ្វើមិនខ្ញុំខ្ញុំ add new plugin ណាខ្ញុំ reset វាដូចជា plugin ឈ្មោះ wpt reset អូខេខ្ញុំសើច wpt reset reset entire select third plugin at one reset option reset mm -hmm. database ព្រោះ wpt reset ខ្ញុំដូចមិនព្រាហ្នឹងឯងមុងអូខេសាវាຫມើលតិចយក โอเคខ្ញុំមាន WP reset ណ៎នេះគឺ reset tool ទៅនេះអូខេវាវាប្រាប់យើងថា make reset នេះប្រអអានសាយ reset អាទ table កុំខ្វល់អូ reset ធ្វើ matrix reset បានអេចាំខ្ញុំ reset ណ៎ ໃຫຍ່ໃຫຍ່เนาะឥឡូវយើងចេះវិញអ្នកនាងអស់នេះខ្ញុំ deploy server ថ្មីមួយចឹងខ្ញុំ deploy server ថ្មីមួយគំអល់ប្របាទពូតាមធម្មតាអ្នកនាងអស់គ្នាអាចប្រើ copy file config អីចឹងខ្ញុំដល់ពេលខ្ញុំធ្វើไอ้ copy plan ខ្ញុំខ្ញុំអត់ដឹងខ្ញុំចង់ធ្វើអីឥឡូវខ្ញុំ deploy new server អានិហិញ តោះមកឲ្យយើងចូល New Jersey ហើយយើងចូល application ខ្ញុំចូល WordPress ហើយអានេះខ្ញុំប្រើ WPBakery ជានេះក្នុងហើយខ្ញុំ deploy វាហើយអានេះ running ខ្ញុំ destroy វាចោលមកឲ្យអស់លើច្នៃអូខេអានេះ running ទីទៅមកគីនផ្ទះខ្ញុំគឺ ផងសំស្ងផ្ទះដល់ពេលអញ្ចឹងវាវារៀងនេះតិចវារ so ៀងទ so ៅខ្លះរ so ៀងលឺសល <Ad> េងគេឆាតគេដំគេអីអញ្ចឹងចូលមីក្រូថ្ងៃខ្លះមានគេគេធ្វើប៊ុនវាធ្វើប៊ុនលឺសលេងសពធေါ်អីអញ្ចឹងប៉ុន្តែអាហ្នឹងអ្នកគាត់តាមខ្ញុំចែកមើលមកញោមអើអ្នកគាត់លឺសលេងសពធေါ်សលេងប៊ុនអីយើងមានដំណោនៅក្នុងនឹងយើងសាធុបទៅយើងបាទប៊ុនទាំងអស់គ្នាណាស់យើងមិនចាំចូលប៊ុនប៊ុនវាកើតពីក្នុងមកអញ្ចឹង អានឹងវាវិញឆ្ងាយដែរហើយខ្ញុំអ្នកអត់សូវជឿប៉ុណ្ណោះព្រោះពួកអ្នកទាំងអស់គ្នាបើសិនជាជាស្លាប់ទៅបើឡើងខាងនោះអត់បញ្ហាទេប៉ុន្តែបើចុះនៅនោះប្រាប់ថាស្គាល់ខ្ញុំមធ្យៈរបស់ខ្ញុំនឹងសុខសบายហើយពួកពួកនៅក្រោមហ្នឹងខ្ញុំជឿថាវាមានខុនដូប្រភេទ Platinum ស្រាប់ខ្ញុំដាក់ឈ្មោះខ្ញុំស្រេចហើយនៅក្រោមហ្នឹងហើយអញ្ចឹង បើបាល់ឡើងខានសួរបាច់ថាស្គាល់ទេបើណែបើបើចុះទៅក្រោមប្រាក់គេដល់ថាមិត្តភ័ក្ដិខ្ញុំអីចឹងដល់សបាយហើយអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំខ្ញុំខ្ញុំឆេក DNS តិចឥឡូវប្រើសាយយើង deploy ហើយខ្ញុំកំពុងកាត់ DNS ហើយបើអ្នកទាំងអស់គ្នាចង់មើលរបៀបពីរបៀប install WordPress អីចឹងយើងមានវីដេអូចាស់ចាស់របស់យើងណាឆែកមើលឆណលរបស់ខ្ញុំមើល playlist របស់ខ្ញុំខ្ញុំធ្វើដាក់ក្នុង playlist WordPress នៅលើ Cloud VPS អញ្ចឹងណា ឥឡូវខ្ញុំមកនេះខ្ញុំឆេង IP បន្តិចព្រោះខ្ញុំសិតអាប់ដូមេនអីរួចហើយអញ្ចឹងគ្រាន់តែយើង edit អា A record វាផនទៅ IP ថ្មីវាចំណាយពេលថា1នាទី2នាទីវាវាផនឲ្យយើងហើយព្រោះយើងអាចបានប្ដូរឆេង DNS server អញ្ចឹងខ្ញុំឆេងទៅ IP របស់ A record អញ្ចឹងអានេះវាចំណាយពេល300 second 300 300 second ប្រហែលដូចជា2 3នាទីដែរ ខ្ញុំកាន់យើង refresh វិញបើវាដូរទៅ website ថ្មីយើង set up ថ្មីមកយើង click អញ្ចឹងលឹកនេះយើងយើងយើង migrate វាប្រើអូខេអានេះខ្ញុំខ្ញុំ ক্লোজ វាចោលយើងឡើងប្រើទៀតហើយ អានិញអ្នកទាំងគ្នាមើលវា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 ទាញខ្ញុំឲ្យ input username ដោយសារយើង deploy server ថ្មីឆេង IP ថ្មីវារត់មក server ថ្មីហ្នឹងអញ្ចឹងខ្ញុំ copy username នៅក្នុងនេះណា username របស់ http certificate password នៅក្នុងនេះឬ zone នៅឫសដុំតុងតុងហ្នឹងយឺនញ៉ាំជួអូខេខ្ញុំ sign in នៅនេះឥឡូវវាឲ្យខ្ញុំកម្លាំង web page ថ្មីខ្ញុំកម្លាំង web page ថ្មីញោម reload ខ្លួនហ្នឹងអ្នកទាំងគ្នា โอเคឥឡូវ WordPress របស់យើងតម្លើងថ្មីឲ្យអ្នកទាំងអស់គ្នាមើលមាន website មួយយើងច្នៃពេល12 3នាទីហ្នឹងអត់ហត់រសេ code ទេមួយ WordPress ហើយអ្នកទាំងអស់គ្នាខ្ញុំអត់ដឹងមិនដ alé មិត្តភក្តិយើងនៅនៅខ្មែរយើងណាអត់ស្ូវចូលចិត្តប្រើ WordPress អញ្ចឹងតែខ្ញុំគេឲ្យខ្ញុំធ្វើ website ឲ្យគឺចង់ខ្ញុំរសេ code from scratch មកបណ្ដោយតែខ្ញុំប្រាប់ថាធ្វើមួយ WordPress គេថាគេអត់យកព្រោះការពិត40%នៃ website នៅលើ internet ប្រើ WordPress ហើយ បងយើងប្រើ WordPress យើងចំណេញយើងនិយាយអា security យើងចំណេញ update ចំណេញអីអញ្ចឹងអា community maintenance យើងហ្នឹងហើយមួយទៀតបើយើងជួលគេទៅសេអ្នកខ្លះក៏ទិបរៀនចប់ថ្មីថ្មីក៏អត់បានដົ້າទៅលើអា security principle ហ្នឹងអញ្ចឹងដល់ពេលដល់ពេលក៏ទៅសេ code ទីដើមមកវាអត់ secure លើ WordPress អញ្ចឹងអញ្ចឹងយើងប្រើ open source ទៅខ្លះវា secure ញញឹមញញឹមថាទៅខ្លះហ្មងវា secure ទាំងអស់នេះព្រោះហ្នឹងតើអ្នកចេះប្រើបាន secure OK ឥឡ uh, you know kind of kind of ូវ okay, យ so kind of ើងមាន website ហើយយើងត្រូវធ្វើការ migrate ទៅកាន់ website យើងមកកាន់កាន់នេះនោះអញ្ចឹងដើម្បី migrate អ្នកទាំងអស់គ្នាត្រូវធ្វើការងារ2 3ទីមួយទីមួយ backup អឺ data 3ឥឡូវខ្ញុំទៅកាន់ local host នោះព្រោះខ្ញុំខ្ញុំប្រើ local host អ្នកទាំងអស់គ្នាអាចនៅក្នុង C panel របស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាច log ទៅកាន់ PHP admin ទៅហើយបើធាក់តង បងអត់ចេះលុកទេតាក់ទងឆាសួរ customer support ណាហើយខ្ញុំលុកទៅវាហើយខ្ញុំ backup database របស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាសួរអ្នកខ្លះអត់ដឹងថា database ឈ្មោះអីនេះ database របស់ website ខ្ញុំណាដល់អ្នកទាំងអស់គ្នាចឹងថាអូ database ខ្ញុំឈ្មោះអីទៅអ្នកអាចទៅមើលនៅក្នុងនេះណានៅមើលនៅក្នុង a a wp config របស់អ្នកទាំងអស់គ្នាវាមានព័ត៌មានរបស់ database ហើយបងអ្នកទាំងគ្នាមើលវីដេអូមុនឃើញហីយើងធ្វើអា manual install នោះយើងយើងមានយើងមាន database មកខ្ញុំធ្វើមក open មួយ notepad លឿន open មួយ bracket នេះអញ្ចឹងអ្នកទាំងគ្នាមើលកន្លែង database name នេះយើងមានឈ្មោះ database របស់អ្នកទាំងគ្នាអញ្ចឹងពេលអ្នកទាំងគ្នា log ទៅកាន់អា WP admin នេះមាន database ហើយអញ្ចឹងខ្ញុំខ្ញុំចុចលើ database របស់ខ្ញុំបន្ទាប់មកទៀតខ្ញុំចុចលើ export ណា ខ្ញុំប្រើលខខុសលខខុសខ្ញុំនិយាយបន្តិចណាទាំងអស់គ្នាមាននីតិសាសធ្វើឲ្យលខខុសដល់លើអនអូខេឥឡូវខ្ញុំចុច go បន្តខ្ញុំបែកអាចជា my actual ណាអូខេខ្ញុំ backup វាដាក់ desktop នោះខ្ញុំបង្កើត folder មួយខ្ញុំឈ្មោះដាក់ឈ្មោះ wp wp biner អញ្ចឹងទៅ wp biner .htaccess អញ្ចឹងទៅហើយខ្ញុំខ្ញុំ save database របស់ខ្ញុំនៅក្នុងនោះ โอเคយើងសេវណាយើងសេវ database រួចហើយយើងសេវ database រួចហើយទៅទៀតមាន database យើងមាន database អញ្ចឹងយើងមកយើងមក live site របស់យើងអញ្ចឹងអ្នកទាំងអស់គ្នាមើលនៅទីនេះយើងមាន PHP មក admin របស់វា install យើងស្រាប់អញ្ចឹងយើងគ្រាន់តែទៅរួច PHP ម ma ក admin មកអូខេខ្ញុំ go អ <laughs> ើតើមកទៀតញោមចូល admin ញោម process វាណាព្រោះញោមអត់មាន install https ទេហើយអានេះត្រូវការទេយើងជុំខ្ញុំវិញអូខេនេះ username username យើងថាចូលអានេះ php admin របស់ local host ណាញោម close វាចោលអូខេញោមថាវាចូលនេះហើយញោមថា password of centeken ដល់នេះ អូខេញោម lock ជា root ហើយ root password ញ네ោមនៅនៅនេះអ្នកគ្នានៅចូលទៅ putty ណាដើម្បីទៅមើល root password របស់ញោមញោម copy password នេះ password របស់ root ម៉ែនេះណាញោម copy password root ហើយចឡំញោម copy ip សិនញោមខាស់ ip ញោមចូលហើយបន្តមកទៀតញោម open connection របស់សារនេះເລືອກທີ મો year setican server យើងចេះມາហើយយើងລົບຊິ root បន្ទាប់ມາទៀតខ្ញុំ copy password โอเค password root របស់យើងเนี่ยຕ້ອງໃຫ້ທ່ານເມືອອັນນີ້ណាខ្ញុំនិយាយໄດ້ໄດ້ແຕກຕົງອັນນັ້ນອະ document ນັ້ນ document ນັ້ນវាຊິ live saving ណាທ່ານຕ້ອງໃຫ້ປາບໍອີ່ຈັ່ງเนี่ยຕ້ອງໃຫ້ເມືອ document ໃຫ້ບໍ່ມີເມືອເຂົາເຈົ້າອາດມາខ្ញុំប្រាប់ຖ້າກໍອັນເຊືອກປາກາຍອັງກລີຜູ້ ខ្ញុំអត់ដឹងដែរបើស្ងអ្នកទាំងអស់រៀន IT ជិះពីប្រើវិ្សាអង់គ្លេសអត់កើតទេពូពូយើងត្រូវប្រើអនឡាញដុកមិនអញ្ចឹងបើស្ងជាយើងអត់ចេះភាសាអង់គ្លេសយើងអាប់ដេតយូរជាងគេមិនមែនថាអត់ចេះភាសាអង់គ្លេសរៀន IT កើតទេវាអាប់ដេតយូរជាងគេដោយយើងនិយាយពី lot attraction lot attraction អញ្ចឹងខ្ញុំខ្ញុំលឺ lot attraction វាចូលជិត10ឆ្នាំហើយតែដល់ក្រោយមកខ្ញុំលេង Facebook មករយៈក្រោយនេះខ្ញុំលืมមិធ្យខ្ញុំនិយាយពី lot attraction អញ្ចឹងមានន័យថា អកេអាប់ដេតមកយូឲ្យយើងទៅមកដល់យើងអញ្ចឹងត្រង់បើសិនអ្នកម្បាញ់អាចលឿនជាងខ្ញុំណ៎ខ្ញុំអ្នកខេតនេះអីអញ្ចឹងអាចព័មមានយឺតជាងអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអត់ចេះអង់គ្លេសអត់អ៊ីងហ្គេជាមួយអាពួកអូហ្វិសសោសាយទេអត់នេះទេអ្នកទាំងអស់គ្នាប្របាក់បន្តិចណាអូខេឥឡូវយើងមើលអានេះខ្ញុំស៊ើចអឺរ៉ូមអេឃ្យអ៊លណាអញ្ចឹងវាប្រាប់ថា password មកអេឃ្យអ៊លវាទីតាំងនេះណ៎អ្នកទាំងអស់គ្នាមើលឈ្មោះ file វាអញ្ចឹងខ្ញុំខ្ញុំបាច់ខ្ញុំខេតមើល ហើយខ្ញុំមាន password របស់យើងណាអញ្ចឹងខ្ញុំលុបចូលទៅក្នុងនេះជា root ការប៉တ်យើងប្រើ username នេះក៏បានដែរណា username នេះហើយនិង password នេះក៏បានដែរប៉ុន្តែ username នេះវាវាអត់អាចបង្កើត user ថ្មីអញ្ចឹងខ្ញុំអត់ចង់ប្រើនេះខ្ញុំបង្កើត user ថ្មីអូខេឥឡូវខ្ញុំនៅក្នុងនេះខ្ញុំបង្កើត table មួយណាខ្ញុំបង្កើត table មួយឈ្មោះ wp_binary អឺខ្ញុំចូល UTF8 นาะអឺទៅហើយ use UTF8 UTF8 ហ្នឹងណាដែរនៃអញ្ចឹង UTF8 general UTF8 general general CI អូខេខ្ញុំ create ហើយបន្ទាប់មកទៀតខ្ញុំត្រូវការ import ហើយខ្ញុំ upload file ខ្ញុំមិនយើង export file នៅក្នុង desktop นาะ folder មួយនេះអូខេចឹងខ្ញុំ import វាចូលហើយខ្ញុំ go ខ្ញុំប្រាស់ default setting ណា go អូខេអ្នកទាំងអស់គ្នាមើលវា import អឺចូល the import the we import data មកក្ន like ុង sure database ហ្នឹងវាមាន table មានអីហ្នឹងចឹងយើងមាន database ហើយហើយខ្ញុំចុចលើ database ណា maxsu កន្លែង database នេះ we list នឹងខ្ញុំចុចលើ privilege ព្រៃលិចខ្ញុំ create user ថ្មីមួយខ្ញុំដាក់ថា wp wpb អញ្ចឹងទៅ admin ណាហើយខ្ញុំ create វាជាលោកខុសហោះណាហើយខ្ញុំ generate password សម្រាប់វាហើយខ្ញុំបើក note page ខ្ញុំໃសធ្វើព័ត៌មានទុកណាព្រោះតិចយើងប្រែវាលហើយបាទខ្ញុំ copy នេះអូ pass លេនេះអូលេនេះ អឺខ្ញុំ copy password របស់វាមកផាសទៅនេះអូខេអញ្ចឹងយើងបាន username និង password ហើយយើង grant ណាខ្ញុំ grant privilege ទាំងអស់សម្រាប់ user មួយនោះហើយខ្ញុំ go អ្នកបងប្អូនមើលវា load green ហើយប៉ុន្តែវាបញ្ជាក់ស្អីមួយខ្ញុំណាបងប្អូនខ្ញុំអត់ដឹងណាខ្ញុំ go ម្ដងទៀតមក next ណាអូខេ ឥឡូវយើងមាន data base រួចហើយហើយការងារបន្តដល់យើងទៅធ្វើគឺយើងយើងធ្វើឲ្យ website នេះប្រកទាំងនេះណាអញ្ចឹងខ្ញុំប្រើខ្ញុំប្រើហ ꯛ ខ្ញុំប្រើ file seller ណា upload file ចូលក្នុង file ដាក់គ្រប់បាទ អ uh -huh. okay, like ានេះយើងប្រើវេលហើយយើងខុសនិយាយទេមួយផាសលហើយបងខ្ញុំអមហើយអត់ទេអ្នកទាំងគ្នាមើលខ្ញុំចូលទៅ website មួយថ្មីខ្ញុំបង្កើត site ណោះយឺសាយហើយខ្ញុំបង្កើតយឺសាយជាមាត់ដាក់ឈ្មោះវាទេខ្ញុំលុកវាជា active អានេះខ្ញុំ active ធម្មតាទៅព្រោះយើងអត់មាន យើងអត់មានបក្កាតនេះទេយើងអត់មានបក្កាតចូលទៅ User អត់តងប្លុកសិនអាទេអញ្ចឹងខ្ញុំខ្ញុំទៅអានេះខ្ញុំ copy IP ណា copy IP របស់ server បងខ្ញុំមកផាសនៅកន្លែងនេះហើយ port ខ្ញុំទុកវាធម្មតាហើយ username root ខ្ញុំ lock ជា root ហើយ password នៅនេះណាខ្ញុំ copy password មកផាសនេះអូខេខ្ញុំអូខេសិនហើយបន្តមកទៀត ខ្ញុំអត់ខ្លោចតែខ្ញុំអាសេសទីកានញូវមិនខ្ញុំអត់បាត់លីណែវាណាអញ្ចឹងអ្នកទាំងអស់គ្នាវាដឹងណាស់ Panix Pro កញ្ចប់21ចឹងចាំវាកនិចទីកានសឺវើតិចចឹងម៉ោនហមអត់ដា អត់បានប៉ះជីផត22ខ្ញុំមើលម្តងទៀតណាអូខេខ្ញុំទៅ new side ហើយបើវាដែរយុឆេនផតណាផត22មើលប៉ះផត SSH អូខេយើងគ្និកម្តងទៀតមកអត់ដែរเนาะទៅគេ cannot is the place you're going to pod the mine port 2ម្ដងទៀតម្ដងទៀតម្ដងទៀត the sapphire wall របស់យើងដល់នេះ .822s វិញណា okay no more cái password okay ម្សារទៀតហើយយើងរីកវេនិកវិញម្សារទៀតមាននេះបាយទៅទៅមក okay we connect port 22ទៅណា hts sftp โอเคអ្នកទាំងគ្នាលើខ្ញុំលោកជា root เนาะអញ្ចឹងខ្ញុំទៅបោះ www.html เนาะទីតាំង website របស់ខ្ញុំហើយកាងាងារដែលខ្ញុំត្រូវធ្វើកន្លែងនេះខ្ញុំធ្វើអីខ្ញុំមានកាងាងារពី3ដែលត្រូវធ្វើអញ្ចឹងទី1គឺខ្ញុំ overwrite wp content នេះណាអញ្ចឹងខ្ញុំ rename វាសិនខ្ញុំ rename វាទៅជា wp content .old Okay. ខ្ញុំចូល WP content.o ហើយមួយទៀតខ្ញុំត្រូវ edit edit wp config ឲ្យវាទៅ row database ស្មៃព្រោះតែយើងយើង upload អា wp config ហ្នឹងណាអញ្ចឹងអ្នកទាំងអស់គ្នាមើលញោមត្រូវប្រើនេះខ្ញុំគាត់ត្រូវ track វាមកដាក់នៅក្នុងនេះមកវា upload ប៉ុន្តែខ្ញុំអត់ធ្វើអញ្ចឹងទេព្រោះបើយើង upload file ម្ដងមួយម្ដងមួយវាយឺតអញ្ចឹងខ្ញុំអត់ធ្វើអញ្ចឹងណា Okay ខ្ញុំធ្វើមិនអ្នកទាំងអស់គ្នាមើលខ្ញុំស៊ីបវាវិញខ្ញុំ upload ជា zip file

Okay ឥឡ yeah, so, <huh Becca f geschafft> ូវយើងឲ្យចូល file shell របស់វាទៅហើយយើងមកធ្វើការលើនេះវិញ។អ្នកទាំងអស់គ្នាមើលឥឡូវខ្ញុំនៅលើ terminal របស់ server ខ្ញុំប៉ារីត font ឲ្យធំបន្តិចដើម្បីឲ្យអ្នកទាំងអស់មើលឃើញ។អញ្ចឹងខ្ញុំ apparent change font ។កੰងរបស់យើងនៅកន្លែងនេះគឺយើងត្រូវ edit wp-config.php វិញឲ្យទៅ rode database របស់យើងហើយបន្តមកទៀតយើង start បបតមកទៀតយើង unzip a a a fa zip មិនអូខេ fa zip រួចហើយបន្ទាប់យើងធ្វើនេះសិនឥឡូវខ្ញុំ clear វាណោះអ្នកនខ្ញុំ clear ឲ្យអ្នកនខ្ញុំមើលច្បាស់ខ្ញុំប្រើខ្ញុំប្រើ root ណោះ v slash www slash html slash wp config .php អ okay, right. ូខេអ្នកទាំងអស់គ្នាមើលនេះដាតាបេសរបស់អ្នកទាំងអស់គ្នាវាផុញមកខាងដាតាបេសមួយនេះអញ្ចឹងយើងដោវវាទៅជា wp អាយ៉ូខ្ញុំចុច i ដើម្បី view insert mode មក wp beginner.xyz អានេះឈ្មោះដាតាបេសរបស់យើងដែលយើងបង្កើតហ្មងនៅនៅកន្លែងនេះមកក្នុង server ត្រូវទេ wp beginner ណាណា ហើយ username របស់យើងនៅនេះนาะយើង copy username របស់យើង database user ដូរវាជាងវិញញឹមនៅនេះណាខ្ញុំលុបវាដាក់វាហើយ password យើង change វា password ន password manager tech fan ណាអូខេខ្ញុំយក password ហ្នឹងនេះហើយខ្ញុំដាក់ password ចូលដូចជមានកន្លែងឲ្យទៅ change ហ៎ដូចជអត់មានណាតោះពួកបងប្អូនជា prefix អ្នកស្គាល់នេះត្រូវ make sub prefix ដូចគ្នាណាពី4ចាស់ទៅ4ថ្មីទៅត្រូវដូរបើអ្នកស្គាល់បែរ edit prefix change prefix ផងបើតែខ្ញុំអត់បាន edit ទេខ្ញុំប្រើ default ហើយអត់មានអីត្រូវ change ទេខ្ញុំ save file ហើយអ្នកទាំងអស់គ្នាមើលខ្ញុំ ls das al/www/html អានិ ፋ លឡាយើអាប់ឡូត ፋ ល zip មកហើយវាវាជា root ណេះវាជា root អញ្ចឹងខ្ញុំអានេះមាន ፋ ល old អញ្ចឹងខ្ញុំខ្ញុំ unzip ፋ ល zip សិនដើម្បី unzip បានអ្នកទាំងអស់គ្នាត្រូវត្រូវ install unzip អញ្ចឹងខ្ញុំ ਐ ប install unzip

okay rồi nha ខ្ញុំ ls das al អ្នកទាំងអស់គ្នាមើលពេលខ្ញុំ unzip ខ្ញុំមាន wp content មួយណាវាជា file របស់ ww data ណាមាន file នេះហ่า old ពួកពេលខ្ញុំ zip អ្នកទាំងអស់គ្នាខ្ញុំខ្ញុំ right click លើនេះហើយខ្ញុំ select method zip นาะជាអ្នកទាំងអស់គ្នាអត់មានទៅ zip ខាងក្នុងទេបើមិនចឹងទេវាត្រូវ structure ទេឥឡូវយើងមក website របស់យើងយើង refresh វាអ្នកដល់ឃើញមកវាដើរធម្មតាវិញហើយ មានមានមាននេះហើយវិមាននេះនឹងមានគេមានមាន template ថ្មីអូខេឥឡូវយើង log in ណា wp admin អញ្ចឹង profile ទាំងអស់នៅនៅក្នុងនេះណា connect password អ្នកនាងមកមកប្រាក់ in ឯងចឹងវា install អរយើងណាហើយមួយទៀត file ដែលសំខាន់នេះអ្នកខ្ញុំចង់ណូតអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាជួប error cache អីអ្នកទាំងអស់គ្នាអាចទៅមើលនេះអា file .htaccess នេះអ្នកទាំងអស់គ្នាអាច trace វាចូលមកមក override ខ្លួននេះក៏បានដែរមកផាសវាណាបើវាចូលនឹងនេះវាមានវាមាន file មួយ override អូខេអញ្ចឹងវា override file htaccess នៅក្នុង server របស់យើងហើយមួយទៀត អ្នកទាំងគ្នាមើលទៅតែខ្ញុំ LS ដេស AL មួយទៀត file មួយចំនួនដែលខ្ញុំ track មកវាវា copy permission ណាដូច file ATS នេះវាទៅ root អញ្ចឹងបើសិនជាយើង root អឺ soft code យើងអាច modify វាទេហើយអាច WP នេះអត់អីទេព្រោះយើងយើង unzip វាទៅវា load មកនេះអញ្ចឹងយើង clean up អា file ចាស់ๆបីយើងចោលបន្តិចមកអញ្ចឹងខ្ញុំប្រើ rm - os vim wp content.old អូខេខ្ញុំលុប wp content ចោលហើយខ្ញុំ wp content.txt ហើយយើង ls -al ម្ដងទៀតអ្នកទាំងអស់គ្នាមើលយើងមាន file ធម្មតាហើយប៉ុន្តែវាយើងខុស mission នេះមួយណាអញ្ចឹងយើង change ownership វាទៅជាមិន file មួយនឹងដេវទៅនេះឲ្យ wp config នេះទុក root ក៏បញ្ហាដែរនេះ បន្តទៅខាងខ្ញុំត្រូវ change គេមកផឯងមកយល់ទៅការ modify វាណាស់ឥឡូវខ្ញុំ change ownership សិនเนาะ change ownership យើង c h o n no c h o n dash o w w data by group ownership ទៅខាង www.data ដូចគ្នាเนาะដូចនិយាយ w data w data ហើយ design នៅក្នុង titanium location location នេះนาะ location នេះឥឡូវយើងចេះខ្ញុំខ្ញុំ back slash មកវិញណាខ្ញុំ cd chelda ខ្ញុំខ្ញុំ back មក home វិញนาะឥឡូវអ្នកងត់វិញខ្ញុំនៅ titanium home វិញហើយអញ្ចឹងខ្ញុំ copy នេះព្រោះខ្ញុំចង់ចង់ change ownership អា w a html នេះណាអូខេឥឡូវយើង change ownership ដោយការ chown -o hay ki ownership tekan www data hay group ownership tekan www data hit enter hay nhom ls lek ni nhom va www hay html ok file ngoh vi mau www data hay nhom ngoh ni mơ version file ni vi read write អានេះ retry អូខេអត់មានបញ្ហាអីទេហើយអញ្ចឹងយើង refresh refresh វាមកចូល website លីនៅនរការណោះអូខេវានៅដើរធម្មតាហើយការ migrate ពី website មួយទៅ website មួយសំខាន់នៅលើ plugin របស់អ្នកទាំងអស់គ្នាពេលអ្នកទាំងអស់គ្នាប្រើ W3 total ឯងអញ្ចឹងវាអាចមានបញ្ហា plugin plugin conflict plugin អញ្ចឹងពេលដែលអ្នកទាំងអស់គ្នាមានបញ្ហាអ្នកទាំងអស់គ្នា អាចចូលទៅក្នុងនេះណា folder wp content នេះហើយអ្នកទាំងអស់គ្នាទៅការ folder plugin អញ្ចឹងនេះ plugin the install អញ្ចឹងបើអ្នកទាំងអស់គ្នាប្រើ check plugin add disable វាចោលណា rename វាទៅជា .old អ៊ីចឹងទៅហើយហើយបន្តមកទៀត refresh สักមើលហើយយើង activate វាម្ដងមួយអ្នកទាំងអស់គ្នា deactivate អា check plugin ហើយបើសង្ស័យថា plugin ណាវាធ្វើឲ្យបញ្ហា disable វាម្ដងមួយម្ដងមួយហើយ reenable វាវិញ អានឹង mycred website เนาะអឺនេះខ្ញុំអត់មានបញ្ហាទេយើងរីណារវិញเนาะអូខេអ្នកទាំងអស់គ្នាហើយមួយទៀតមួយទៀតមួយទៀតអ្នកទាំងអស់គ្នាមើលខ្ញុំចូលទៅក្នុង file manager អានេះដូចតែខ្ញុំប្រើ root ណាអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នា follow ខ្ញុំមកអា install server setup អ្នកទាំងអស់គ្នាប្រើ sudo មែនទេ root អាច log ចូលទេ ແລະទាំងអស់គ្នាអាចយកនេះ key file ណាហើយໃສ່ username មក select key file ໂຕນີ້ទាំងអស់គ្នាអាច log ចូលអាច log ចូលໂຕກັນ server ຂອງແລະພວກນີ້ຕາມរយៈ file seller ວ່າໄດ້ហើយຍັງເຫຼືອຊິອອດມິນອີ່ຈຈເຄືອເດໃຫ້ເຈັ່ນແລະພວກນີ້ບໍ່ມີສໍານວນອີ່អាចຄອມເມັ້ນທາງຂ້າງ້ອັບຕອນອັນອີ່ເຈັ່ນໃຫ້អាចຄອມເມັ້ນທາງຂ້າງເນາະຍັງຊິຈຈເຄືອທີ່ອາດຊາດມາສູ່ຫຍໍມກໍວ່າໄດ້ມັນມັນພະຍ້ອງມັນທະເຈົ້າມັນຊາດມາສູ່ເຈົ້າມາສູ່ຫຍໍມໄດ້ បានឥឡូវនៅតិចนาะព្រោះបើសិនជាមានឆ្លើយនឹងអីទៅពេលខ្លះខ្ញុំឆ្លើយជួយជួយអីក៏លិស message ចូលតែដឹងតែខ្ញុំប្រឡប់ទៅឆ្លើយវិញទៅពេលខ្ញុំទៅណីអញ្ចឹងណាហើយបងអ្នកទាំងអស់គ្នាត្រូវការខ្ញុំ migrate ឲ្យខ្លាចមានបញ្ហា website អី migrate ខ្ញុំ migrate ឲ្យណាអាច migrate website មួយតាមធម្មតាខ្ញុំ charge 90ដុល្លារព្រោះជំនបតេខ្ញុំអាច charge 150ហើយសម្រាប់អ្នកទាំងអស់គ្នាអាច charge ឲ្យខ្ញុំមកខ្ញុំ charge សម្រាប់តាម migrate នឹង50ដុល្លារ migrate out ហើយយើងអត់ធានាថាអត់មាន data loss មានអីចឹងហើយយើងធ្វើ backup before move move migrate website យើងពី server 1ទៅ server 1ហើយអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះហើយអរនិយាយដូច protocol ហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់តាមដានទស្សនាវីដេអូមួយនេះហើយ complete share like បើមិនចង់ចូលចិត្តវីដេអូហើយ ជប់នេះខ្ញុំខ្ញុំខ្ញុំអត់បានរកອດអេធីអធ្យាមក file ទេតែខ្ញុំខ្ញុំរកອດជប់នេះអាប់ឡូតមក9វីដេអូនេះខ្ញុំ add bit view អាប់ឡូតលើហើយប្រហែលជាអាប់ឡូតមក5មកអីនេះជប់នេះវីដេអូក្រោយណា